ខ្ញុំធ្វើឆក់ខ្សែភ្លើងសាកចិត្តអូនខ្ញុំហើយនឹងប៉ាខ្ញុំថាពួកគាត់ជួយខ្ញុំមកសាកចិត្តគេឥឡូវបានគេធាក់ចង់បាក់ចកេះ អូយពីងាប់បង ហើយធាក់ឈឺមក គេថាបើធាក់ឲ្យខ្ញុំនឹងយកដៃចាប់សម័យហើយមិនឆក់ខ្ញុំហើយងាប់ទាំងពីរនាក់ទៀតហ្នឹងមិញ ឃើញប៉ាមកពីដឹកគោក៏មកសាកចិត្តប៉ាថែមម្នាក់ទៀតជេរខ្ញុំសាហាវ មួយយ៉ាងអ្វីហើយឆេឆេគេយ៉ាងលេងភ្លើងហើយប៉ុណ្ណឹងហើយហ្នឹងហើយតលេងភ្លើងអញ្ចឹងគេដឹងខ្សែភ្លើងខ្លួនឯង វីដេអូហ្នឹងបើខុសឆ្គងកន្លែងណាសូមអធ្យាស្រ័យផងណាបងប្អូនគ្រាន់តែសាកចិត្តប្អូនខ្ញុំលេងតែនឹងស្មានថាខ្ញុំសាច់កម្មដល់ថ្នាក់ហ្នឹងទេប្អូនធាក់ឡើងខ្ទប់ហ្មងមានអីបងប្អូនកូនបើគេបារម្ភពីខ្ញុំតែធាក់ខ្ញុំចង់បាក់ចកេះបងប្អូនឆ្ងល់ដូចខ្ញុំអត់វាឈួតអីតែវ័យខ្សែភ្លើងហ្នឹងវាភ័យឡើងវែងពេកតែដឹងបងប្អូន ជើងហើយជួយក៏ដឹងជួយតែឯងវៃឈឺធាក់អញនឹងចង់បាក់ចកេះ លេងដល់កហើយលេង សាកចិត្តប្អូនបានកន្លះម៉ោងហើយឃើញប៉ាតំណងពេកដល់គោធ្វើថែម្ដងទៀត មួយយ៉ាងអ្វីហើយឆេឆេគេយ៉ាងលេងភ្លើងហើយប៉ុណ្ណឹងហើយ ជួយបងខ្ញុំឆក់ខ្សែភ្លើងមិញ ហ្នឹងហើយតលេងភ្លើងអញ្ចឹងគេដឹងខ្សែភ្លើងខ្លួនឯងហើយ អត់ទៅដល់ចុចទូរស័ព្ទមិនដឹងថាខ្សែភ្លើងណាហើយបែកទាខ្ញុំចង់បាក់ឆក់ដល់បែកទៀតហ៎ ចាណារកអីឆក់ធ្វើឆ្កាស់តាន់មកបញ្ញាបញ្ញាប់អីឆ្មាណាងាប់អីមិនអញ្ចឹងកាច់កាន់ណាណាទាញ លោកក្រោយបែកទាខ្ញុំយ៉ាងតែទាខ្ញុំយ៉ាងងើយ បើមនុស្សវា ឆក់ដល់បែក ភ័យគេធ្វើម៉េចជួយឆ្អីតាន់មកភ័យហ៎ខ្សែណាបាន សាបាត់ខ្ញុំថតលេងដែរ មានបកាច់អញភ័យគិតងាប់ធ្វើលីលើលីលើទៅបាយលេងទៅលេអញ្ចឹង ធ្វើលេងតើ ណាគេធាក់ក៏មិនបោះនេះងាប់មិញ អូយ គេធាក់តិចដែរ តាមប៉ាត់ទៅថ្ងៃហ្នឹងគឺខ្ញុំទិញទូរស័ព្ទជូនប៉ា model ដែលខ្ញុំទិញជូនគាត់នេះគឺ Tecno Spark 50តើទូរស័ព្ទហ្នឹងមានខ្ញុំធ្វើឆក់ខ្សែភ្លើងសាកចិត្តអូនខ្ញុំហើយនឹងប៉ាខ្ញុំថាពួកគាត់ជួយខ្ញុំមកសាកចិត្តគេឥឡូវបានគេធាក់ចង់បាក់ចកេះ អូយពីងាប់បង ហើយធាក់ឈឺមក គេថាបើធាក់ឲ្យខ្ញុំនឹងយកដៃចាប់សម័យហើយមិនឆក់ខ្ញុំហើយងាប់ទាំងពីរនាក់ទៀតហ្នឹងមិញ ឃើញប៉ាមកពីដឹកគោក៏មកសាកចិត្តប៉ាថែមម្នាក់ទៀតជេរខ្ញុំសាហាវ មួយយ៉ាងអ្វីហើយឆេឆេគេយ៉ាងលេងភ្លើងហើយប៉ុណ្ណឹងហើយហ្នឹងហើយតលេងភ្លើងអញ្ចឹងគេដឹងខ្សែភ្លើងខ្លួនឯង វីដេអូហ្នឹងបើខុសឆ្គងកន្លែងណាសូមអធ្យាស្រ័យផងណាបងប្អូនគ្រាន់តែសាកចិត្តប្អូនខ្ញុំលេងតែនឹងស្មានថាខ្ញុំសាច់កម្មដល់ថ្នាក់ហ្នឹងទេប្អូនធាក់ឡើងខ្ទប់ហ្មងមានអីបងប្អូនកូនបើគេបារម្ភពីខ្ញុំតែធាក់ខ្ញុំចង់បាក់ចកេះបងប្អូនឆ្ងល់ដូចខ្ញុំអត់វាឈួតអីតែវ័យខ្សែភ្លើងហ្នឹងវាភ័យឡើងវែងពេកតែដឹងបងប្អូន ជើងហើយជួយក៏ដឹងជួយតែឯងវៃឈឺធាក់អញនឹងចង់បាក់ចកេះ លេងដល់កហើយលេង សាកចិត្តប្អូនបានកន្លះម៉ោងហើយឃើញប៉ាតំណងពេកដល់គោធ្វើថែម្ដងទៀត មួយយ៉ាងអ្វីហើយឆេឆេគេយ៉ាងលេងភ្លើងហើយប៉ុណ្ណឹងហើយ ជួយបងខ្ញុំឆក់ខ្សែភ្លើងមិញ ហ្នឹងហើយតលេងភ្លើងអញ្ចឹងគេដឹងខ្សែភ្លើងខ្លួនឯងហើយ អត់ទៅដល់ចុចទូរស័ព្ទមិនដឹងថាខ្សែភ្លើងណាហើយបែកទាខ្ញុំចង់បាក់ឆក់ដល់បែកទៀតហ៎ ចាណារកអីឆក់ធ្វើឆ្កាស់តាន់មកបញ្ញាបញ្ញាប់អីឆ្មាណាងាប់អីមិនអញ្ចឹងកាច់កាន់ណាណាទាញ លោកក្រោយបែកទាខ្ញុំយ៉ាងតែទាខ្ញុំយ៉ាងងើយ បើមនុស្សវា ឆក់ដល់បែក ភ័យគេធ្វើម៉េចជួយឆ្អីតាន់មកភ័យហ៎ខ្សែណាបាន សាបាត់ខ្ញុំថតលេងដែរ មានបកាច់អញភ័យគិតងាប់ធ្វើលីលើលីលើទៅបាយលេងទៅលេអញ្ចឹង ធ្វើលេងតើ ណាគេធាក់ក៏មិនបោះនេះងាប់មិញ អូយ គេធាក់តិចដែរ តាមប៉ាត់ទៅថ្ងៃហ្នឹងគឺខ្ញុំទិញទូរស័ព្ទជូនប៉ា model ដែលខ្ញុំទិញជូនគាត់នេះគឺ Tecno Spark 50តើទូរស័ព្ទហ្នឹងមាន